រឿងបរិត្តដែលចម្រូងចម្រាសប៉ុន្មានថ្ងៃមកឲ្យកាន់តែច្បាស់ផងអាត្មាអត់ដោះស្រាយទេអាត្មាគ្រាន់តែបញ្យល់បានប៉ុណ្ណាប៉ុណ្ណឹងហើយបរិត្តអត់ចេះចម្រូងចម្រាសទេចម្រូងចម្រាសគឺមនុស្សអ្នកប្រើបរិត្តដែលមិនយល់អំពីគោលដៅរបស់បរិត្តនឹងច្បាស់លាស់អញ្ចឹងណាគេច្រឡំថាអាត្មានិយាយថាបរិត្តនឹងអត់ស័ក្តិសិទ្ធិអាត្មាមិនដែលនិយាយចឹងណាបរិត្តនឹងវាមានប្រសិទ្ធភាពទៅតាមរឿងពាក្យបរិត្តនោះទៅតាមអង្គហេតុហើយនឹងអាស្រ័យលើអ្នកធ្វើអញ្ចឹងណាដូចអាត្មាលើកឧទាហរណ៍ឲ្យតាលើកឧទាហរណ៍ឲ្យថាថ្នាំស័ក្តិសិទ្ធិថ្នាំពូកែវាសមជាមួយនឹងគ្រូពេទ្យមានជំនាញទើបយកទៅប្រើនឹងវាត្រូវថ្នាំស័ក្តិសិទ្ធិឧបករណ៍ឆ្លោះជំងឺនឹងវាពូកែវះកាត់នឹងវាល្អមែនទេទិញរាប់លានដុល្លារក៏ពិតមែនប៉ុន្តែឲ្យមនុស្សអត់ចេះអីយកទៅប្រើនឹងងាប់អ្នកជំងឺឥឡូវហ្នឹងវាខុសចឹងបរិត្តនឹងដូចគ្នាចឹងគ្រាន់តែប៉ុណ្្នឹងទេអង្គហេតុដែលអនន្តធ្វើបរិត្តហ្នឹងទៅបើកមើលទៅមានលក្ខអីនៅក្នុងបៃដកលេខ52ហ្នឹងមកថារតនៈសោតហ្នឹងអូមនុស្សជាយល់ច្រឡំថាសោតកំចាត់មេរោគទិសដៅរបស់បរិត្តហ្នឹងមិនមែនរឿងកំចាត់ទេមើលពាក្យហ្នឹងមើលពាក្យក្នុងហ្នឹងគ្រាន់តែទំនំពួកអមនុស្សដែលវាមកចូលមនុស្សចូលអីនឹងមកស្ដាប់ហើយឲ្យកើតការជ្រះថ្លាកុំឲ្យមកបៀតបៀនមនុស្សតែប៉ុណ្្នឹងតាហើយក៏ធ្វើឲ្យមនុស្សអ្នកឈឺនឹងបានស្ដាប់បានឮទៅក៏ជ្រះថ្លាអញ្ចឹងដែរប៉ុន្តែមែនទេនៅគណៈហ្នឹងលោកទៅស្វាត់ជាយទៅពោលបរិត្តហ្នឹងមិនមែនទៅក្នុងចំណោមវងមនុស្សផងនៅកំពែងរបស់រាជវាំងនគរអីនោះទេដែលសម្បូរពួកអមនុស្សហ្នឹងតាំងពីដើមដល់ចប់វាអត់មានពាក្យកំចាត់សោះហ្មងមិនមើលទៅលើកតែរឿងស្អីណាមកការពារវិញទៅអត់យល់ទេអត់រៀនពាក្យហ្នឹងទេពាក្យហ្នឹងគេនិយាយមួយមេរោគនិយាយមួយអមនុស្សយានីធៈភូតាក៏ចេញមកថាពួកភូតឯណានៅលើផែនដីក្តីឃើញទៅនិយាយមួយពួកភូតតាអាត្មានិយាយថាកូវីដអត់ចេះស្ដាប់អាហ្នឹងទេគ្រាន់តែជាពាក្យបញ្ញត្តិពីព្រោះអាហ្នឹងមិនមែននិយាយឲ្យមេរោគស្ដាប់ឯណាអាតណាខុសអាលើកមកលើកឲ្យឃើញថាអាត្មានិយាយខុសមកពីព្រោះវាអត់មានពាក្យលោកថាសូមឲ្យរោគទាំងឡាយវិនិច្ឆ័យបាត់ទៅវាអត់មានពាក្យអញ្ចឹងទេក្នុងហ្នឹងហ្នឹងដោយអំណាចប្រិតនេះសូមឲ្យរោគនឹងវិនិច្ឆ័យបាត់ទៅក៏អត់មានគ្រាន់តែទៅពន្យល់ណែនាំពួកអមនុស្សហ្នឹងឲ្យស្ដាប់ប្រិតឲ្យមកនមស្ការពុទ្ធពធព្រះសង្ឃដែលមានមកហើយដូចគ្នាជាមួយគ្នាតែប៉ុណ្្នឹងកុំឲ្យពួកវាមានចិត្តក្តៅក្រហាយធ្វើបាបមនុស្សតែប៉ុណ្្នឹងហ្នឹងហើយជាសារចរចាជាមួយអមនុស្សតាសូត្រហ្នឹងមិនមែនសារចរចាមួយមេរោគទេដល់រឿងមេរោគអស់ទៅហ្នឹងទី1អាមនុស្សហ្នឹងវាចេញពីមនុស្សហ្នឹងធ្វើឲ្យមនុស្សស្រួលខ្លួនហ្នឹងមួយទី2ដោយអំណាចសិទ្ធិលោកអ្នកមានគុណធម៌មានពុទ្ធជាដើមនៅនឹងដែរធ្វើឲ្យទឹកប្រោះហ្នឹងវាคล้ายទៅជាភ្លៀងអូសសាកសពទលាក់ទៅហើយយើងវាមានបុគ្គលបែបហ្នឹងឯងឥឡូវនេះវាអត់ណាបើយើងយល់ពាក្យមួយដែលអាត្មានិយាយថាអីរះនិយាយពាក្យស្ដាច់និយាយទៅនិយាយលេងគេយកទៅធ្វើទៅមានប្រសិទ្ធភាពយើងរះអត់មានអំណាចអីទៅនិយាយងាប់ទៀតមានណាធ្វើក្នុងន័យហ្នឹងហើយពាក្យហ្នឹងចេញពីអរិយបុគ្គលដែលអរិយបុគ្គលលោកធ្វើណាហើយស័ក្តិសិទ្ធិមែនវាមិនអត់ស័ក្តិសិទ្ធិទេប៉ុន្តែស័ក្តិសិទ្ធិតាមបុគ្គលអ្នកធ្វើតាមអង្គហេតុនិងវិធីសាស្ត្រដែលលោកធ្វើហ្នឹងហើយយើងមើលខ្លួនយើងមើលគ្រប់អង្គអត់ប្រហែលជាមិនគ្រប់ទេដឹងបើវាស័ក្តិសិទ្ធិអាត្មាមានទៅជួយមានទៅចង់ឲ្យប្រជាជនស្លាប់ឯណាព្រោះគេកំពុងតែកុំឲ្យមនុស្សជួបជុំគ្នាមិញឃើញវីដេអូមួយមានប៉ូលីសទៅវាយនៅពហិចាមគេប្រាប់ថាកុំជុំគ្នាសូត្រធម៌ប្រាប់អត់ស្ដាប់វីដេអូហ្នឹងបែបមានអ្នកឃើញខ្លះហើយ នឹងនៅប្រទេសណាទេប៉ូលីសយកដបងមួយទៅវៃភូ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 រត់ចេញពីពហិអញ្ញៃថាគេមិនឲ្យជួបជុំគ្នាទេឯងគេចង់ជួបជុំគ្នាព្រោះអាត្មាព្រួយបារម្ភអារឿងថាឲ្យប្រមូលគ្នាសូត្របរិត្តហ្នឹងណាបានចិត្តនិយាយខ្លាចតែមកជួបជុំលោតែក្នុងចំណោមជួបជុំហ្នឹងវាកើតកូវីដមួយនៅក្នុងហ្នឹងគិតតែមិនទៅណារាយហើយរឿងនាំគ្នាទៅស្រោចទឹកស្រោចអីហ្នឹងហើយអាត្មាក៏បានប្រឡយពាក្យដែរថាចប់កូវីដទៅចង់ស្រោចដេញចង្រៃអីឲ្យវាជប់លៀងណាណីក៏អាត្មាមិនថាអីដែរតែអ្វីដែលព្រួយបារម្ភនិយាយពេលនេះខ្លាចទៅជួបជុំគ្នាសូត្រមន្តសូត្រដាហ្នឹងទឹកមាត់ខ្ចាយហ្នឹងលោតែម្នាក់ហ្នឹងវាមានមេរោគទៅវាច្រឡងពេញណាពេញណីគោមិនដឹងនិយាយតែប៉ុណ្្នឹងទេណាហើយបរិត្តហ្នឹងគ្មានអីមិនប្រកែទេប៉ុន្តែប្រកែមើលបុគ្គលអ្នកធ្វើនិងចិត្តអ្នកធ្វើហើយកម្រិតនៃបុគ្គលអ្នកធ្វើតើវិញយ៉ាងម៉េចអាត្មាដូចជាមិនចាំបាច់និយាយរឿងហ្នឹងទេបើញាតិញោមស្ដាប់ទៅយល់ថាអ្វីដែលអាត្មានិយាយហ្នឹងចង់ផ្ដោតរឿងអីមិនមែនថាលោកសម័យហ្នឹងធ្វើមិនបានប្រយោជន៍ទេវាបានប្រយោជន៍ប៉ុន្តែតាមអង្គហេតុតាមពេលវេលាតាមបុគ្គល audience អញ្ចឹងណាវាមកកាផ្លេរបស់វាអញ្ចឹងបើវាទៅជាអញ្ចឹងហ្នឹងមិនដូចសច្ចធម៌ដែលព្រះអង្គនិយាយទូទៅទេគឺសច្ចធម៌ដូចកុសលាធម្មាអកុសលាធម្មាហ្នឹងវាមិនបាច់ប្រពបុគ្គលណាទេតែនៅតែវតឹងឯនោះទេហើយណាកូនសិស្សយកមករៀនទៅប៉ុន្តែឲ្យតាក់ទងបរិត្តតាក់ទងនឹងមុនតាក់ទងនឹងអីវាពាក់ព័ន្ធទីកន្លែងអង្គហេតុកើតឡើងពេលវេលានឹងចឹងហើយបុគ្គលអ្នកធ្វើមានលក្ខណៈយ៉ាងម៉េចដូចអាលើកគិរីមេនន្តសោតចឹងមិនប្រកែទេប្រកែប៉ុន្តែប្រកែព្យាបាលតែនរណាគេថាព្យាបាលតែគិរីមនន្តមួយនឹងឯងមិនទៅព្យាបាលគ្រប់គ្នាទេពួកអីឆ្នាំហ្នឹងវាត្រូវទាំងលោកហ្នឹងណាមិនក៏មិនយល់គេនេះប៉ុណ្ណឹងគិតឲ្យយល់មើលគិរីមនន្តហ្នឹងបើយើងវិភាគមើលទៅលោកអាចមានរោគកើតពីកម្មឬក៏កើតពីចិត្ត stress ផងអីផងអាពាតហ្នឹងវាធ្ងន់ទៅដល់ពេលព្រះអង្គយកទៅសំដែងអាដេញសញ្ញា10ហ្នឹងទៅលោកពិចារណាទៅអាចិត្តលោកស្បាយធ្វើឲ្យកាយហ្នឹងក៏វាជាទៅអាហ្នឹងសម្រាប់គិរីមនន្តហើយបើគិរីមនន្តសូត្រហ្នឹងបើប្រកែសម្រាប់មនុស្សគ្រប់គ្នាយកទៅផ្លាយគ្រប់តែពេលមិនក៏ប្រើតែសម្រាប់គិរីមនន្តហ្នឹងមួយអ្នកឈឺផ្សេងមិនក៏ព្រះអង្គអត់ប្រើដោយពោតិកតទេសធិរៈលោកអពាតអញ្ចឹងព្រះអង្គមានយកគិរីមនន្តទៅពយល់ណាលោកពយល់ពីរឿងអាយុឧស្មាជាវិញ្ញាណឯណាអចិរੰវតយ៉ាងកាយឯណាផ្សេងទៅទៀតឃើញទេយើងយកតែរឿងគេស្អីមួយមក apply គ្រប់រឿងទាំងអស់អញ្ចឹងហើយវាមិនចេះសម្រេចអីបានជឿនលឿនអីសោះហ្នឹងវាអត់អ្វីត្បិតតែធម៌ដែលព្រះអង្គសម្ដែងក៏មិនមែនយកតែដោយបុគ្គលម្នាក់ទៅប្រុសម្នាក់ទៀតដែរជួបអ្នកនេះព្រះអង្គនិយាយពីមនោពពាំងកមាធម្មាធម៌ហ្នឹងត្រូវអត់ថាត្រូវចុះនិយាយពេលហ្នឹងមានគេយល់អត់យល់ចាំមិនទៅប្រុសអ្នកផ្សេងព្រះអង្គដាក់រឿងផ្សេងថាអ្នកជំងឺហ្នឹងដាក់ធម៌ដដែលហ្នឹងវាអត់ត្រូវណាវាអត់ត្រូវទេដល់និយាយរឿងផ្សេងដល់ទៅប្រុសបញ្ចគតិយព្រមអត់និយាយពីមនោពពាំងកមាធម្មាទេមើលតាមបនិស្ស័យមនុស្សសិនឃើញទេហ្នឹងហើយគិតរឿងហ្នឹងឡើងវិញអញ្ចឹងបានថាអាត្មាលើកឡើងគ្មានដើម្បីឆ្លោះគ្នាអីទេប៉ុន្តែទុកឱកាសឲ្យចេញមកពយល់ណានឹងទៀតថាសុំពន្យល់សុំកុំយកគម្ពីរមកសង្កត់យកគម្ពីរមកក៏ដោយត្រូវពន្យល់ something behind នោះថាម៉េចបានវាសម្រេចអញ្ចឹងកុំនិយាយអើយធ្វើម៉េចទេយើងមិនមែនប្រពុតយើងមិនដឹងទេអំពីបារមីរបស់បរិត្តអីចេះដឹងថាយើងមិនមែនប្រពុតដែរចេះតាំងខ្លួនធ្វើដូចប្រពុតចឹងដឹងដែរតាថាយើងមិនមែនប្រពុតដឹងដែរតាថាយើងមិនមែនអរិយបុគ្គលហើយតែចូលកន្លែងមិនដឹងយើងនៅតែធ្វើទៀតអាហ្នឹងមានន័យថាធ្វើទាំងសង្ស័យធ្វើទាំងប្រហែលអញ្ចឹងមិនត្រូវឲ្យវាច្បាស់។